ទំនងអាងខ្លួនជាយោធាពាក់សាក់4កន្លះហើយទើបប្រុងលេបយកលុយថ្លៃដីជាង2លានដុល្លារអាមេរិករបស់ប្រជាពលរដ្ឋច្រើនអ្នកអស់រយៈពេលច្រើនថ្ងៃមកហើយដែលប្រជាពលរដ្ឋច្រើនអ្នករស់នៅក្នុងភូមិបាក់ចិញ្ចៀននិងភូមិអូក្រាំងអំបិលឃុំត្រពាំងកងស្រុកសំរោងទងនៅរសៀលថ្ងៃទី19ខែកក្កដាឆ្នាំ2024បានបន្តប្រមូលផ្ដុំគ្នានៅមុខផ្លូវចូលកន្លែងសាងសង់រោងចក្រសុំឲ្យថៅកែចិននិងលោកអ៊ីលៀងអេងបើកលុយថ្លៃដីឲ្យពួកគាត់ពេលនេះប្រជាពលរដ្ឋស្នើសុំឲ្យលោកឧត្តមស្នេយ៍ឯកអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិជួយអន្តរាគមន៍រឿងលោកវរៈស្នេយ៍តូអ៊ីលៀងអេងមានបំណងចង់ស៊ីដាច់លុយថ្លៃដីសរុបជាង2លានដុល្លារអាមេរិករបស់ពួកគាត់ដែលបានលក់ឲ្យថៅកែចិនសាងសង់រោងចក្រនេះផងប្រជាពលរដ្ឋបាននិយាយឲ្យដឹងថាការមកប្រមូលផ្ដុំគ្នានេះក្នុងគោលបំណងស្នើសុំឲ្យថៅកែជួនជាតិចិននិងលោកអ៊ីលៀងអេងបើកលុយថ្លៃដីរបស់ពួកគាត់តាមការសន្យានិងគ្រប់ចំនួនព្រោះពេលនេះលុយថ្លៃដីរបស់ពួកគាត់ដែលឈ្មោះអ៊ីលៀងអេងបើកពីថៅកែជួនជាតិចិនបានហើយប៉ុន្តែមិនបើកលុយនោះមកឲ្យពួកគាត់ជាម្ចាស់ដីស្របច្បាប់តាមការសន្យាឡើយហើយប្លង់ក៏រត់ការផ្ទេឈ្មោះទៅក្រុមហ៊ុនចិត្តអស់ហើយដែរប្រជាពលរដ្ឋឈ្មោះណាំប៊ុនធឿនភេទប្រុសអាយុ61ឆ្នាំរស់នៅភូមិអូក្រាំងអំបិលឃុំត្រពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺបាននិយាយឲ្យអ្នកយកព័ត៌មានយើងដឹងថាប្រជាពលរដ្ឋប្រមូលផ្ដុំគ្នាមកធ្វើការតវ៉ានៅមុខក្រុមហ៊ុនជាតិលើកទី3នេះគឺដើម្បីទារលុយរបស់ពួកគាត់ចំនួន63គ្រួសារដែលអ្នកទិញដីពីគាត់ប្រមូលទាំងប្លង់ដីយកទៅសន្យាថាក្នុងខែមិថុនាកន្លងទៅនេះប្រគល់លុយគ្រប់ចំនួនប៉ុន្តែរហូតដល់ថ្ងៃទី19ខែកក្កដាឆ្នាំ2024នេះហើយពួកគាត់មិនទាន់ទទួលបានលុយគ្រប់ចំនួននៅឡើយទេហើយដូច្នេះទើបពួកគាត់នាំគ្នាមកធ្វើការតវ៉ាដើម្បីទាមទារលុយរបស់ពួកគាត់គ្រប់ចំនួនគឺចប់រឿងហើយជាក់ស្ដែងកាលពីអំឡុងពួកគាត់នាំគ្នាតវ៉ាអាជ្ញាធរស្រុកសំរោងទងបានប្រាប់ថានៅថ្ងៃទី19នេះឲ្យទៅធ្វើការជួបជុំគ្នាជាមួយភិក្ខុលោកអ៊ីលៀងអេងដើម្បីរកដំណោះស្រាយក៏ប៉ុន្តែតំណាងប្រជាពលរដ្ឋនិងពលរដ្ឋបានទៅដល់សាលាឃុំតែភិក្ខុលោកអ៊ីលៀងអេងពុំបានចូលខ្លួនមកដោះស្រាយឡើយលោកតានូសុកស៊ីនអាយុ74ឆ្នាំរស់នៅក្នុងភូមិបាក់ចិញ្ចៀនឃុំត្រពាំងកងស្រុកសំរោងទងបានលើកឡើងថាគាត់មានដីតែមួយកន្លែងនឹងទេហើយបានលក់គេយកប្លង់ទៅហើយពេលនេះជនជាតិចិនបានសាងសង់អគាររោងចក្រយ៉ាងធំប៉ុន្តែគាត់មិនទាន់ទទួលបានលុយគ្រប់ចំនួននៅឡើយទេគាត់មិនដឹងថាតើលុយដែលមិនទាន់ទទួលបានគ្រប់ចំនួននេះថៅកែជនជាតិចិនមិនទាន់ប្រគល់ឲ្យឬមួយក៏អ្នកណាមួយមិនប្រគល់ឲ្យគាត់នោះទេលុយរបស់គាត់ដែលនៅសល់នោះជាង 20,000 ដុល្លារអាមេរិកទៀតប្រសិនបើមិនមានដំណោះស្រាយណាមួយជូនប្រជាពលរដ្ឋទេនោះពួកគាត់នឹងបន្តតវ៉ានៅការដ្ឋាននេះដើម្បីស្នើសុំឲ្យមានដំណោះស្រាយយកតែលុយគាត់គ្រប់ចំនួនតែប៉ុណ្ណោះដោយឡែកស្ត្រីវ័យចំណាស់ឈ្មោះភួងស្រីម៉ៅអាយុ66ឆ្នាំរស់នៅក្នុងភូមិអូក្រាំងអំបិលឃុំត្រពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺបានលើកឡើងស្រដៀងគ្នាថាពួកគាត់ជាម្ចាស់ដីសុំឲ្យថៅកែជួនជាតិចិននិងលោកអ៊ីលៀងអេងប្រគល់លុយថ្លៃដីដែលទិញពីពួកគាត់ជាប្រជាពលរដ្ឋប្រគល់មកឲ្យគ្រប់ចំនួនតាមការសន្យាគឺមិនមានរឿងអ្វីកើតឡើងនោះទេលុយរបស់គាត់ដែលគេត្រូវប្រគល់នោះនៅសល់ប្រហែលជាង 20,000 ដុល្លារអាមេរិកទៀតប្រសិនបើមិនមានដំណោះស្រាយយកលុយប្រគល់ឲ្យប្រជាពលរដ្ឋគ្រប់ចំនួនទេនោះពួកគាត់នឹងបន្តនាំគ្នាមកធ្វើការតវ៉ានៅមុខរោងចក្រនេះដើម្បីស្នើសុំឲ្យមានដំណោះស្រាយប្រជាពលរដ្ឋសូមធ្វើការសំណូមពរដល់អស់លោកអាជ្ញាធរឃុំស្រុកខេត្តនិងជំនាញពាក់ព័ន្ធនានានិងសូមឲ្យលោកចៅភិរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសរួមទាំងឯកឧត្តមទាសីហាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាពិសេសសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយអន្តរាគមន៍ដោះស្រាយនិងរកយុត្តិធម៌ជូនប្រជាពលរដ្ឋម្ចាស់ដីទាំង63គ្រួសារដែលលោកវរៈស្នេហ៍តូអ៊ីលៀងអេងអត្តលេខ186454មុខងារជំនួយការអង្គភាពអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិមិនទាន់ប្រគល់លុយគ្រប់នៅក្នុងភូមិអូក្រាំងអំបិលនិងភូមិបាក់ចិញ្ចៀនឃុំត្រពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺផងព្រោះពេលនេះលោកអ៊ីលៀងអេងជាមន្ត្រីយោធារូបនេះយកលុយពីជនជាតិចិនគ្រប់ហើយមិនព្រមប្រគល់ឲ្យប្រជាពលរដ្ឋគ្រប់ចំនួនឡើយបើលុយសរុបជាង60គ្រួសារនេះនៅ
សល់លុយជាង2លានដុល្លារអាមេរិកទៀតហើយរោងចក្រសាងសង់ជិតរួចរាល់ហើយដែរបើយោងតាមប្រភពដែលអ្នកស្និទ្ធជាមួយភាគីខាងរោងចក្របានបង្ហាប់ថាលុយ2លាន17ម៉ឺនដុល្លារអាមេរិកគឺខាងថៅកែរោងចក្របានបើកទៅឲ្យលោកអ៊ីលៀងអេងអស់ហើយក៏ប៉ុន្តែមិនដឹងថាមានមូលហេតុអ្វីនោះទេទើបលោកអ៊ីលៀងអេងមិនព្រមបើកជូនប្រជាពលរដ្ឋដែលជាម្ចាស់ដីនិងអ្នកតំណាងប្រជាពលរដ្ឋសង្ឃឹមយ៉ាងមុតមាំថាអាញាធរឈរលើគោលការណ៍កណ្ដាលដោយមិនធ្វើការគៀបសង្កត់លើប្រជាពលរដ្ឋនិងស្នើសុំទម្លាក់លុយតាមកិច្ចសន្យាដើម្បីឲ្យបានលុយដល់ដៃប្រជាពលរដ្ឋគ្រប់គ្នានិងប្រគ្រប់ចំនួនផងដែរសូមរំលឹកថាប្រជាពលរដ្ឋប្រមាណជាច្រើនអ្នកនៅរសៀលថ្ងៃទី19ខែកក្កដាឆ្នាំ2024នាំគ្នាប្រមូលផ្ដុំនៅមុខការដ្ឋានសាងសង់រោងចក្រយីហោឋានយូលៀនខនត្រាក់សិនកម្ពុជាអាយកោរបស់សម្ព័ន្ធក្រុមហ៊ុនសាងសង់ហឹងចែវជាលើកទី2ដើម្បីទាមទារលុយថ្លៃដីរបស់ពួកគាត់ពីថៅកែចិននិងលោកអ៊ីលៀងអេងដែលយូរខែមកហើយមិនទាន់ឲ្យលុយគ្រប់ចំនួនពាក់ព័ន្ធនឹងប្រភពខាងលើនេះដែរអ្នកយកព័ត៌មានយើងមិនអាចសុំការពន្យល់បកស្រាយពីលោកអ៊ីលៀងអេងបាននៅឡើយដោយមិនមានលេខទូរស័ព្ទទំនាក់ទំនងលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดหอยจูดบานอยู่